បាទសួស្តីបងប្អូនស្វាគមន៍យកថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាអញ្ចឹង Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀនបងប្អូនក្នុងការរៀនរត់រួយជាមួយ YouTube អញ្ចឹងបងប្អូនដែលមិនទាន់ click subscribe អាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click subscribe ហើយកុំភ្លេចចុច notification ដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធនឹង YouTube អញ្ចឹងខាងសមាគម YouTube កម្ពុជាមានសេវាកម្ម2សេវាកម្មទី1គឺទទួលនៅការ promote នៅ Channelសេវាកម្មទី2គឺទទួលនៅការបង្រៀនតាមប្រព័ន្ធអនឡាញអញ្ចឹងថ្ងៃនេះយើងមាន Channel 3ដើម្បីធ្វើការប្រម៉ូទអញ្ចឹងបងប្អូនអាចចូលទៅកាន់ Channel គាត់បានដើម្បីទទួលបាន Subscribe ក៏ដូចជាទទួលបាននៅ View ពីគាត់ទៅវិញទៅមកការសង Subscribe នេះទៅវិញទៅមកអញ្ចឹង Channel ទី1គឺឈ្មោះថាមករាបុត្រអញ្ចឹងបងប្អូនអាចចូលទៅកាន់ Channel របស់គាត់ហើយចូលទៅមើលវីដេអូមួយដែលឈ្មោះថា Easy English for You អញ្ចឹងបងប្អូនចូលទៅកាន់ Channel គាត់ហើយបងប្អូន Click Subscribe Click Comment នៅក្នុងវីដេអូគាត់អញ្ចឹងនេះគឺជា Channel ដែលនៅសហរដ្ឋអាមេរិកអញ្ចឹង channel បងប្អូនហ្នឹងគឺអាច pop up នៅសហរដ្ឋអាមេរិកបាននេះគឺជាអត្ថប្រយោជន៍មួយដែលបងប្អូនចូលទៅកាន់ channel មករាបុត្រហើយ channel គាត់គឺបង្រៀនពីគណិតវិទ្យានិងភាសាអង់គ្លេសអញ្ចឹងគឺជាប្រយោជន៍មួយធំមែនទែនដែលបងប្អូនអាចនាំ channel បងប្អូនទៅ pop up នៅសហរដ្ឋអាមេរិកបាននៅពេលដែលបងប្អូនចូលទៅកាន់ channel គាត់ហើយ comment នៅក្នុង channel គាត់មានថា channel បងប្អូនហ្នឹងគឺ pop up នៅសហរដ្ឋអាមេរិកហើយគឺនាំ channel បងប្អូនទៅដល់សហរដ្ឋអាមេរិកផ្ទាល់តែម្ដងអញ្ចឹងគឺជាអត្ថប្រយោជន៍មួយដែលទទួលបានការប្រម៉ូទមីសហរដ្ឋអាមេរិកណាมันងាយទេពេលខ្លះมันងាយបានស្ពីសហរដ្ឋអាមេរិកមកការប្រម៉ូទទេស្ពីច្រើនហ្នឹងគឺតែ lock call នៅប្រទេសយើងទេអញ្ចឹងនេះគឺជាអត្ថប្រយោជន៍ខ្លាំងមែនទែនដែលទទួលបានមកពីសហរដ្ឋអាមេរិកហើយធ្វើឲ្យ channel បងប្អូនហ្នឹង pop up នៅសហរដ្ឋអាមេរិកទៀតអូខេអញ្ចឹង channel ទី2ឈ្មោះថា Vesna You Maker អញ្ចឹងវាស្នាមួយ You Maker គឺជា channel មួយដែលបង្រៀនភាសាអង់គ្លេសអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel គាត់ហើយមើលវីដេអូគាត់នៅវីដេអូចុងក្រោយដើម្បីទទួលកាក់បាននៅសង Subscribe គាត់ទៅវិញកុំភ្លេចចូលទៅកាន់ comment នៅវីដេអូចុងក្រោយរួច click Subscribe ហើយចុច notification ផងដើម្បីទទួលបាននៅ Subscribe ត្រឡប់ទៅគាត់មានថាត្រឡប់ទៅបងប្អូនវិញណាសងទៅវិញណាអូខេ channel ទី3ឈ្មោះថាចង់ភើឆ្នាំចង់ភើឆ្នាំគឺជា channel ដែលធ្វើពីមហោមអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel របស់គាត់ហើយចុចនៅលើវីដេអូចុងក្រោយដើម្បីទទួលបានការសង Subscribe ត្រឡប់ទៅវិញអូខេអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលទៅកាន់ channel ទាំង3នេះហើយ channel ទាំង3នេះខ្ញុំនឹងដាក់នៅក្នុង description ដើម្បីងាយស្រួលដល់បងប្អូនក្នុងការ click ទៅកាន់គាត់យល់ល្អបងប្អូនអាចវាយឈ្មោះគាត់ទៅព្រោះឈ្មោះគាត់ស្រួលរកទេទី1គឺធ្វើឲ្យ channel គាត់នឹង rank ផងហើយទី2ធ្វើឲ្យបងប្អូនហ្នឹងគឺមានថាអាប្រព័ន្ធ system YouTube នឹងចាប់បានថាបងប្អូនពិតជា search នៅ channel បង channel គាត់ពិតមែនធ្វើឲ្យ channel បងប្អូនខ្លួនឯងហ្នឹងក៏ rank តាមហ្នឹងក៏មាន credit អញ្ចឹងហៅថា channel credit នៅពេលដែលបងប្អូនចេះតែ copy ឬក៏ចុច learn link ទៅធ្វើឲ្យ channel បងប្អូនអត់សិនមាន credit ល្អទេប៉ុន្តែបើបងប្អូនវាយនៅ keyboard ហ្នឹងគឺល្អមែនទែនធ្វើឲ្យ channel បងមាន credit នៅក្នុងប្រព័ន្ថ YouTube អូខេអាហ្នឹងក៏ rank ដែរគេថា rank channel គេថា channel level ហ៎បងប្អូនអូខេចឹង complete ចូលទៅកាន់ channel គាត់ទាំង3អាចវាយឈ្មោះក៏បានឬក៏ចុច click subscribe អត់សំដៅ click នៅកន្លែង comment ខាងក្រោមក៏បានដើម្បីទទួលបានងាយនិងលឿនដល់បងប្អូនអូខេ complete click subscribe comment ឲ្យជាប់បងប្អូនណាអញ្ចឹងខាងសមាជិកសមាគម YouTube កម្ពុជានឹងជួយសង subscribe គាត់ចំនួនវិញករណីណាមួយដែលគាត់មិនបានសងទៅបងប្អូនអូខេអរគុណច្រើនសង្ឃឹមថាអ្នកបងប្អូនអស់គ្នានឹងជួយគ្នាទៅវិញទៅមកគេជួយយើងយើងក៏ជួយគេអញ្ចឹងយើងជាទូទៅយើងហៅថាជោគជ័យទាំងអស់គ្នានៅលើប្រព័ន្ធ YouTube តែម្ដងអូខេអរគុណជម្រាបលាបាយបាយជួបគ្នានៅថ្ងៃស្អែក